បន្ទាប់ពីចំណាយពេលនៅព្រឹកនៅភ្នំ1005ហើយក៏ដល់ម៉ោងដែលត្រូវបន្តដំណើររបស់យើងទៅកាន់ខេត្តប៉ៃលិននៅថ្ងៃនេះយើងបានឈប់នៅរង្វង់មូលប្រម៉ោយដើម្បីទិញអាហារថ្ងៃត្រង់ដើម្បីញ៉ាំតាមផ្លូវដោយសារតែថ្មនេះយើងពុំទាន់ឃ្លាននៅឡើយចម្ងាយពីស្រុកវាលវែងទៅកាន់ខេត្តប៉ៃលិនមានចម្ងាយប្រហែល160គីឡូម៉ែត្រដែលយើងត្រូវជិះឆ្លងកាត់ស្រុកសំឡូតដែលទេសភាពតាមផ្លូវបានបង្អួតសម្រស់យ៉ាងស្រស់ស្អាតនាពេលមេឃរលឹមភ្លៀងធ្លាក់មកតាមផ្លូវជាហូរហែខុសប្លែកពីម្សិលមិញដែលមេឃមានអាកាសធាតុក្តៅហួតហែងធ្វើដំណើរមកដល់ឃុំអូចុំនៃស្រុកសំឡូតយើងក៏បានឈប់សម្រាកដើម្បីញ៉ាំបាយថ្ងៃរបស់យើងដែលខណៈពេលនេះម៉ោង2រសៀលទៅហើយយើងបានផ្តិតយកវីដេអូជាច្រើននៅតាមផ្លូវមកកាន់ស្រុកសំឡូតនេះប៉ុន្តែជាអកុសលហ្វាល់ទាំងនោះបានខូចនៅពេលដែលខ្ញុំ copy ចេញពី SD card ហេតុផលដែលយើងធ្វើដំណើរមកកាន់ខេត្តប៉ៃលិនគឺដោយសារតែដៃគូរបស់ខ្ញុំគាត់មិនដែលបានមកខេត្តនេះទេចឹងទើបយើងក៏ឆ្លៀតចូលសម្រាប់នៅខេត្តនេះមួយយប់មុននឹងបន្តទៅបាត់ដំបងយើងបានសាកចូលញ៉ាំសាអាំងមួយកន្លែងនៅពេលល្ងាចដោយសារហាងភាគច្រើនបានបិទគេមានលក់ស៊ុបនិងសាអាំងប៉ុន្តែជាលក្ខណៈថ្លឹងគីឡូមុនដំបូងគិតថានឹងទៅរកកន្លែងដេកវិញបន្ទាប់ពីញ៉ាំអីហើយតែពេលជិះរកអីញ៉ាំពេលយប់ក៏ជាប់ឈប់នៅទីនោះតែម្ដងសួនកុមារខេត្តប៉ៃលិនថ្ងៃនេះមានលក្ខណៈអ៊ូអរប្រហែលដោយសារមានមនុស្សម្នាជាច្រើនបានមកលេងខេត្តមួយនេះតូបលក់ចំណីចំណុកជាច្រើនដាក់តម្រៀបលក់នៅជុំវិញសួនមួយនេះដោយសារខេត្តនេះមានព្រំប្រទល់ជាប់នឹងប្រទេសថៃដូច្នេះយើងឃើញមានម្ហូបអាហារបែបថៃជាច្រើនអ្វីដែលខ្ញុំកោតសរសើរមួយទៀតនោះគឺនៅទីនេះមានរបស់លក់ច្រើនមុខនិងសម្បូរបែបដែលរបស់លក់ដូចគ្នាមានតិចតួចបំផុតនៅតាមផ្លូវក៏មានការរៀបចំផងដែរសម្រាប់ស្វាគមន៍ពិធីបុណ្យភ្ជុំបិណ្ឌដែលនឹងចាប់ផ្ដើមនៅថ្ងៃស្អែកនេះខេត្តមានការរីកចម្រើនច្រើនគួរសមដែលខុសប្លែកគ្នាឆ្ងាយកាលពីខ្ញុំធ្លាប់មកលេងនិងរស់នៅទីនេះមួយរយៈកាលពី10ឆ្នាំមុនទោះបីជាទីធ្លាសួននេះមានទំហំមិនសូវធំប៉ុន្មានប៉ុន្តែមានកន្លែងលេងយ៉ាងសម្បូរបែបទប់ចិត្តមិនបានបន្ទាប់ពីឃើញក្មេងៗជិះឡានក៏សម្រេចចិត្តជះលុយចូលជិះឡានវិលនឹងគេដើម្បីរំលឹកអតីតកាលកាលពីកុមារភាពខេត្តប៉ៃលិនមានអាកាសធាតុអំណោយផលយ៉ាងខ្លាំងដោយសារមានភ្នំជុំវិញដែលធ្វើឲ្យអាកាសធាតុមិនសូវក្តៅងើបយឺតបន្តិចនៅថ្ងៃនេះដោយសារតែអាការៈផ្ដាសាយនៅតែមិនទាន់បានធូរស្រាលតែមិនទាន់បានញ៉ាំអាហារពេលព្រឹកផងក៏យកម៉ូតូមកលាងសិនដោយសារប្រឡាក់ច្រើនគួរសមកាលពីម្សិលមិញតែជារកកន្លែងលាងម៉ូតូទម្រាំបានដោយសារកន្លែងភាគច្រើនបានបិទនៅថ្ងៃភ្ជុំនេះថ្ងៃនេះសម្រាប់ថាមិនចាំបាច់ញ៉ាំអីពេលព្រឹកហើយញ៉ាំបាយសម្រាប់ថ្ងៃតែម្ដងដោយសារជិតដល់ថ្ងៃត្រង់ហើយដែរឆ្លៀតពេលបន្តិចក៏ចុះឈប់នៅមុខភ្នំយ៉ាតដែលជាទីសក្ការៈបូជាមួយដ៏ល្បីល្បាញនៅក្នុងខេត្តប៉ៃលិននៅជិតភ្នំយ៉ាតក៏មានវត្តមួយឈ្មោះថាវត្តកោងកាងដែលវត្តនេះបានកសាងឡើងដោយជនជាតិកូឡាជាជនជាតិមួយដែលបានមកតាំងទីលំនៅនិងរកស៊ីជួញត្បូងនៅប៉ៃលិននេះកាលពីជំនាន់ដើមមកម្ល៉េះដើម្បីធ្វើដំណើរពីខេត្តប៉ៃលិនទៅបាត់ដំបងយើងត្រូវធ្វើដំណើរតាមផ្លូវជាតិលេខ57ដែលមានចម្ងាយប្រហែល80គីឡូម៉ែត្រផ្លូវនេះមានលក្ខណៈងាយស្រួលធ្វើដំណើរនិងមានតំបន់ទេសចរណ៍ជាច្រើននៅតាមដងផ្លូវនេះដូចជារមណីយដ្ឋានសេកសកប្រាសាទស្នឹងនិងភ្នំសំពៅជាដើមហើយតំបន់ដែលយើងបានឈប់សម្រាកនេះគឺមានភ្នំទ្រង់មន់ទ្រង់ទានិងភ្នំក្រពើដែលមានទីតាំងនៅជិតភ្នំសំពៅនេះដែរដែលគ្រប់គ្នាធ្លាប់ឮឈ្មោះតាមរយៈរឿងព្រេងបុរាណខ្មែរយើងកាលពីថ្ងៃទី1យើងជិះម៉ូតូរៀងឆ្ងាយដូច្នេះហើយយើងក៏ព្យាយាមសម្រាកតាមផ្លូវឲ្យបានច្រើនតាមតែអាចធ្វើទៅបានណាមួយវាក៏អាចផ្ដល់ពេលវេលាឲ្យយើងអាចឈប់ផ្ដិតយកទស្សនវិជ្ជាតាមផ្លូវឲ្យបានច្រើនផងដែរគិត
ថាចង់ចូលលេងភ្នំសំពៅដែរដោយសារតែយើងជិះកាត់ទៅហើយប៉ុន្តែដោយសារគោលដៅយើងលើកនេះគឺក្រុងបាត់ដំបងអញ្ចឹងគិតថាបើសិនជាថ្ងៃស្អែកមានពេលយើងនឹងមកដោយសារតែភ្នំសំពៅនេះក៏មានចម្ងាយមិនឆ្ងាយប៉ុន្មានដែរពីក្រុងបាត់ដំបងគិតថាឈប់សម្រាកតែមួយផ្លេតជាលើកចុងក្រោយមុននឹងដល់ក្រុងបាត់ដំបងក៏ត្រូវជាប់ចិត្តជាមួយនឹងសត្វឆ្មាជាច្រើននៅ PTT មួយនេះមុនដំបូងគិតថាប្រហែលជាឆ្មាអនាថាប៉ុន្តែតាមពិតពួកវាត្រូវបានបងដែលជាបុគ្គលិកនៅទីនោះជាអ្នកចិញ្ចឹមឆ្មានៅទីនេះមានប្រហែលជា10ក្បាលហើយបងនៅទីនោះទិញចំណីក្របដាក់ឲ្យពួកវាស៊ីឃើញពួកវាហើយចង់ទៅនៅលេងជាមួយពួកវាឲ្យបានយូរដោយសារតែយើងទាំងពីរនាក់សុទ្ធតែជាអ្នកស្រឡាញ់ឆ្មាពួកវាមើលទៅមានសុខភាពល្អមានសាច់មានឈាមដោយសារម្ចាស់វាមើលថែយ៉ាងដដល់អាមេមួយនេះធំជាងគេហើយមានទម្ងន់ប្រហែល6គីឡូលេងជាមួយពួកវាក៏នឹកឃើញឆ្មារបស់យើងនៅផ្ទះ2ក្បាលដែលយើងរត់ចោលវា5ថ្ងៃដើម្បីមកដើរលេងបាត់ដំបងដល់ណាអូនមកពីពេញហ្មងអូដើរទៅដល់ណាវិញមកពីពេញហើយម្សិលមិញនៅបៃលិនឥឡូវបកពីបៃលិនទៅភ្នំពេញវិញទៅបាត់ដំបងសិនចូលដំបងសិនបានទៅភ្នំពេញបាទអូវិជ្ជាបងកំបងភ្នំពេញទៅកំឡូតទៅវាវែងមកវាវែងហ្នឹងមកសល់មួយថ្ងៃហ៎ឥឡូវណៃមកតាមផ្លូវណាវិញមកវាវិញតាមសំឡូតមែនទេមកវាវិញមកតាមផ្លូវណាមកតាមសំឡូតមែនបាទទៅស្រួលទេណាពិបាកប្រហែលជា5 6គីឡូហ្នឹងហ្មងបាក់ហ្នឹងបាក់ទៅដីទៅក្លុកវាក្លុកហើយបើភ្លៀងវាពិបាកយកពីវាវិញទៅសំឡូតហ្នឹងផ្លូវវាពិបាកមិនតិចបងដីមកពីនៅទៅសំឡូតអត់អីទេតែបើពីសំឡូតទៅយើងទៅយើងមានម៉ាកណាត់ហ្នឹងហើយម៉ាគីឡូ5គីឡូទេ10គីឡូផ្លូវដីក្រហមមែនដីក្រហមមែនតែវាអត់ប្រលប់ធំវាcònអត់អីទេហើយចេញដល់វាវិញមកគេហៅផ្លូវសឡុតថ្មីបាទផ្លូវសឡុតថ្មីហ្នឹងអត់អីណាសុខភាពអីអត់អីប្រើម៉ូតូគេហេតុអីណាបាទគេជូនពរសុខបាយឡើងដល់អត់ទេមុននេះបន្តិចមានលោកពូម្នាក់មកសួរនាំយើងពីនេះពីនោះដោយដែលអ្នកទាំងអស់គ្នាបានស្ដាប់ឮយើងមានអារម្មណ៍ថាដូចជាប្រហែលមកគាត់មិនធ្លាប់ឃើញគាត់នៅឯណាទីបំផុតក៏នឹកឃើញថាជាលោកពូហោមចរាដែលជាតួសម្ដែងមួយដ៏ល្បីកាលពីចំនួនឆ្នាំ2000ប្លាយយើងបានកក់អូតែលមួយនៅម្ដុំវត្តលៀបដើម្បីការស្នាក់នៅពីយប់នៅបាត់ដំបងនេះទីនេះរៀបចំលក្ខណៈដើម្បីទាក់ទាញភ្ញៀវទេសចរបរទេសហេតុនេះហើយទើបមិនសូវឃើញមានជនជាតិខ្មែរមកគេងនៅទីនេះបាត់ដំបងបន្ទាប់ពីមកដល់ខេត្តបាត់ដំបងដែលជាស្រុកកំណើតខ្ញុំទីកន្លែងដំបងគេដែលពួកយើងបានទៅគឺផ្ទះរបស់ខ្ញុំដែលមានចម្ងាយមិនឆ្ងាយប៉ុន្មានពីទីរួមខេត្តផ្ទះនេះត្រូវបានដាក់ជួលឲ្យគេហើយដោយសារម្ចាស់ផ្ទះមកនៅផ្ទះខ្ញុំក៏អត់បានចូលមើលដើម្បីរំលឹកអនុស្សាវរីយ៍ខ្លះៗកាលពីក្មេងខេត្តបាត់ដំបងមានការប្រែប្រួលច្រើនគួរសមប្រៀបធៀបនឹងកាលពីប្រហែលឆ្នាំមុនកន្លែងខ្លះខ្ញុំមើលមិនចង់ស្គាល់ដោយសារខ្ញុំខានមកជាង10ឆ្នាំមកនេះដោយសារខ្ញុំបានចាក់ចែងទៅរស់នៅភ្នំពេញចាប់តាំងពីថ្នាក់វិទ្យាល័យមកម្លេះរួមទាំងឪពុកម្ដាយខ្ញុំផងដែរប៉ុន្តែស្ថានភាពផ្លូវក្នុងក្រុងរាងហុយបន្តិចដោយសារតែមានការជួសជុលផ្លូវនិងកាយលូ
យើងបានមកអង្គុយសម្រាកនៅហាងកាហ្វេមួយនៅម្ដុំផ្សារណាត់លើលេខផ្លូវមួយកន្លះដែលអ្នកមកលេងក្រុងបាត់ដំបងភាគច្រើនតែងតែមកលេងកាហ្វេនេះដោយសារវាមានលក្ខណៈ vintage ព្រោះបានរៀបចំនៅផ្ទះល្វែងតូចមួយសល់ពីសម័យដើមហើយទល់មុខនេះក៏មានបារមួយដែរដែលមានឈ្មោះថាកន្ត្រេកកន្ត្រកដូចគ្នាកាលណាគេនិយាយពីសោភ័ណភាពក្រុងបាត់ដំបងគេតែងតែរំលឹកពីសំណង់ចាស់ៗជាច្រើននៅក្នុងទីរួមខេត្តសំណង់អគារបុរាណនៅក្នុងទីរួមខេត្តនេះមានប្រហែលជា800ខ្នងបើតាមការរាយការណ៍របស់អាជ្ញាធរខេត្តហើយត្រូវបានសាងសង់ចាប់តាំងពីសម័យលោកម្ចាស់សម័យបារាំងនិងសម័យសង្គមរាស្ត្រនិយមហើយសំណង់មួយដែលលេចធ្លោជាងគេនោះគឺផ្សារធំខេត្តបាត់ដំបងឬផ្សារណាត់ផ្សារនេះត្រូវបានកសាងដោយរាជការបារាំងនៅក្នុងអំឡុងឆ្នាំ1930ដោយបារាំងបានបញ្ជូនស្ថាបត្យករម្នាក់ដើម្បីត្រួតត្រាហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់ឥណ្ឌូចិនហេតុនេះហើយយើងក៏ឃើញមានស្ថាបត្យកម្មផ្សារស្តៀងៗគ្នានេះដែរនៅក្នុងទីក្រុងហូជីមិញប្រទេសវៀតណាមផ្សារនេះជាសំណង់បេតិកភណ្ឌមួយនៅក្នុងប្រទេសកម្ពុជាដែលដើមដំបូងឡើយគេប្រើប្រាស់ទីនេះដើម្បីជួញដូរកណាត់ហើយក៏ជាប់ឈ្មោះថាផ្សារណាត់មកដល់សព្វថ្ងៃនេះទីតាំងសំខាន់មួយទៀតដែលតំណាងឲ្យខេត្តបាត់ដំបងនោះគឺរូបសំណាកលោកតាដំបងកញ្ញុំខ្ញុំគិតថាយើងគ្រប់គ្នាប្រកាសជាធ្លាប់អានរឿងព្រេងទាក់ទងនឹងប្រវត្តិលោកតាដំបងកញ្ញុំនេះដែលទីនេះក៏ជាទីសក្ការៈមួយដ៏ស័ក្តិសិទ្ធិសម្រាប់ប្រជាជនយើងផងដែរដោយសារយើងមកដល់រៀងល្ងាចហើយថ្ងៃនេះយើងមិនទាន់បានទៅណាច្រើននោះទេតែយើងនៅសល់ពេលមួយថ្ងៃទៀតនៅទីនេះហើយក៏រៀបចំគម្រោងថាតើយើងទៅកន្លែងណាខ្លះនៅថ្ងៃស្អែកនេះ